្រៀមដើម្បីជោគជ័យតែរឿងមានន័យនោះគឺស្នេហាមិនថាមនុស្សស្ម័គ្រខ្លួនពីចាតែសេចក្តីស្នេហាឫជានិច្ចលើវិថីដូនចិត្តមិនថាមនុស្សឬសត្វឡើយព្រោះតែសេចក្តីស្នេហាតែបណ្ដាលឲ្យនាងកែកិរិយារងគ្រោះព្រោះមេចាស់កំណាស់ចាប់រំលងបាត់បង់អស់ភាពបរិសុទ្ធក្តីឈឺចាប់បានកាត់ឆ្កាប្រហាក់ដូនចិត្តកែកិរិយាឲ្យលងិតលងងបំរងចង់សម្លាប់ធូសត្វជួនបាននាងចំបាមីជួយសង្គ្រោះទៅរីអានហឹងសាពីការភ្នេះកិរិយាចង់រំលែកស្នេហ៍បង្វែកបែកដឹងប្រាថ្នាឲ្យទៅនាងចំបាមីព្រោះតែនាងបានបាត់បង់អស់ភាពបរិសុទ្ធស្នេហាមិនចាស់ទៅរបៀបនេះពិតជាពិបាកណាស់ប៉ុន្តែមនុស្សត្រូវជឿលោកប្រមនិខិតទីបំផុតចំបាមីយល់ព្រមរៀបការជាមួយនឹងមហិង្សាដោយបង្ខំចិត្តSo long.